សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំសូមនិយាយទៅលើទូរស័ព្ទចេញពីក្រុមហ៊ុន Xiaomi ម្ដងបាទគឺ Xiaomi Mi 9 SE បាទអញ្ចឹងយើងឃើញថាក្រុមហ៊ុន Xiaomi មួយនេះបញ្ចេញទូរស័ព្ទច្រើនម៉ាកច្រើនប្រភេទច្រើនស៊េរីមែនទែនក៏ដូចជាក្រុមហ៊ុន Vivo និងក្រុមហ៊ុន Samsung អញ្ចឹងបាទទោះបីជានៅក្នុងទូរស័ព្ទស៊េរី Mi 9 ប្រកបនៅក្នុងឆ្នាំ2019នេះយើងឃើញថាមាន Mi 9 ធម្មតាហើយនិងមាន Mi 9 Pro ទៀតបាទអញ្ចឹងឥឡូវហ្នឹងមាន Mi 9 SE ទៀតបងប្អូនបាទអញ្ចឹង Mi 9 SE នេះគឺជាសិស្សប្អូនរបស់ Xiaomi Mi 9ដែលវាមាន spec ទាបជាង Mi 9 ធម្មតាបន្តិចហើយអេក្រង់របស់វាហ្នឹងក៏តូចជាងបន្តិចដែរបាទអញ្ចឹងនៅក្នុងវីដេអូនេះយើងនឹងចូលកលេចទៅលើ Mi 9 SE នឹងតែម្ដងចំពោះការរចនាម៉ូដនិងវត្ថុធាតុនៃការកសាងរបស់ Xiaomi Mi 9 SE មួយនេះវាស្តីងគ្នាទៅនឹង Mi 9 ធម្មតាអញ្ចឹងបាទបងប្អូនដឹងហើយថា Mi 9គឺជាទូរស័ព្ទស៊េរីកំពូលរបស់ក្រុមហ៊ុន Xiaomi បាទអញ្ចឹងវត្ថុធាតុនៃការកសាងវាឡើងមកហ្នឹងក៏មិនធម្មតាដែរដែលវាត្រូវបានកសាងជាមួយនឹងកញ្ចក់ទាំងខាងមុខហើយនិងកញ្ចក់ទាំងខាងក្រោយហើយវាត្រូវបាន cover ជាមួយនឹង Corning Gorilla Glass 5ផងដែរដែលវាអាចល្អជាង Samsung Galaxy A50 Mi 9 SE មានទំហំអេក្រង់ 5.79 អ៊ីងបាទឬក៏យើងអាចហៅថា 5.8 អ៊ីងតែម្ដងទៅជាមួយនឹងបច្ចេកវិទ្យាអេក្រង់ Samsung Amoled ទៀតផងបាទហើយវាក៏មានកម្រិតបង្ហាញនឹងរហូតដល់ទៅ Full HD+ បាទហើយវាក៏មកជាមួយនឹង Water Drop Noise ផងដែរបាទដោយដែលខ្ញុំបាននិយាយអំបញ្ញមិញអញ្ចឹងថាអេក្រង់របស់វានេះត្រូវបានគ្របជាមួយនឹង Corning Gorilla Glass 5ទាំងខាងមុខនិងខាងក្រោយនិយាយចំពោះកម្លាំងម៉ាស៊ីនរបស់ Xiaomi Mi 9 SE មួយនេះវាត្រូវបានរត់ជាមួយនឹង Qucom Snapdragon 712បាទគឺជាកម្លាំងម៉ាស៊ីនធន់ក្តារស៊េរីលើបន្តិចដែលវាមកជាមួយនឹង RAM 6GB ជាមួយនឹង memory ក្នុងម៉ាស៊ីន64ឬក៏ 128GB ប៉ុន្តែយើងឃើញថាវាអត់មានរុនសម្រាប់ធ្វើការថែម memory នោះទេនិយាយទៅចំពោះកម្លាំងម៉ាស៊ីន Qucom Snapdragon 712មួយនេះគឺជាកម្លាំងម៉ាស៊ីនធន់ក្តារស៊េរីលើបន្តិចមានន័យថាវាអាចល្អជាង Qucom Snapdragon ស៊េរី600ប្រកបដែលយើងឃើញនៅលើ Xiaomi Redmi Note 7 ឬក៏ Redmi Note 7 Proហើយវាក៏អាចល្អជាង Exynos 9610ដែលយើងឃើញនៅលើ Samsung Galaxy A50 និងល្អជាង Kirin 710ដែលយើងឃើញនៅលើទូរស័ព្ទរបស់ Huawei ដូចជា vivo15 Lite កាមេរ៉ារបស់ Xiaomi Mi 9 SE មួយនេះគឺសឹងតែស្រដៀងគ្នាទៅនឹង Xiaomi Mi 9 របស់គាត់ទៅហើយបាទអញ្ចឹង Xiaomi Mi 9គឺជាទូរស័ព្ទចេញពីក្រុមហ៊ុន Xiaomi ដែលមានកាមេរ៉ាល្អមែនទែនបាទអញ្ចឹងយើងឃើញថាមានកាមេរ៉ា3គ្រាប់ដូចគ្នាបាទយើងឃើញមាន wide angle lens យើងឃើញមាន standard lens ហើយយើងឃើញមាន telephoto lens បាទក្នុងនោះយើងឃើញថាមាន48 megapixel ជា main sensor ស្តីងគ្នាបិទទៅនឹង Xiaomi Mi 9បាទអញ្ចឹងបន្តមកទៀតគឺមាន wide angle lens ជាមួយនឹង13 megapixel ហើយចុងក្រោយគឺជា telephoto lens ដែលមានទំហំ8 megapixel ដែលវាខុសត្រង់ wide angle lens និង zoom lens តែប៉ុណ្ណោះដែល Mi 9 ធម្មតាមានទំហំ16 megapixel wide angle lens ហើយ12 megapixel ចំពោះ telephoto lens ពួកវាហើយ Mi 9 SE ក៏អាចធ្វើការ record video រហូតដល់ទៅ 4K ផងដែរហើយក៏មាន EIS សម្រាប់ធ្វើការលំនឹងវីដេអូយើងទៀតផងកាមេរ៉ាខាងមុខមានទំហំ20 megapixel ជាមួយនឹងកម្រិត aperture f2.0 បាទពិតជាល្អសម្រាប់ធ្វើការថត selfie Mi 9 SE មានទំហំថ្ម 3070 mAh បាទអញ្ចឹងបើសិនជាយើងមើលទៅលើតួលេខរបស់ទំហំថ្ម Xiaomi Mi 9 SE មួយនេះវារៀងតូចបន្តិចសម្រាប់ឆ្នាំ2019បាទអញ្ចឹងយើងឃើញថាគេដាក់ 4000 mAh រហូតដល់ទៅ 4200 mAh អញ្ចឹងទៅហើយវាក៏ support ជាមួយនឹងបច្ចេកវិទ្យាសាកលឿនជាមួយនឹង USB Type C ផងដែរបាទអត់មានរុនដោតកាសទេជាអកុសលប៉ុន្តែវាមានជាមួយនឹងបច្ចេកវិទ្យាមួយដែលយើងកម្រឃើញនៅលើទូរស័ព្ទនៅក្នុងឆ្នាំ2019នេះបាទដូចជា AI blashter សម្រាប់ធ្វើការ remote ទូរទស្សន៍ឬក៏ម៉ាស៊ីនត្រជាក់របស់យើងអ្វីមួយទៀតដែលកាន់តែពិសេសនោះគឺយើងឃើញថា Mi 9 SE មួយនេះមាន on display fingerprint scanner បាទអញ្ចឹងចង់ប្រាប់បងប្អូនថា on display fingerprint scanner របស់ Xiaomi Mi 9 SE មិនមែនលំដូចទៅនឹង on display fingerprint scanner របស់ Samsung Galaxy A50 ទេបាទវាអាចធ្វើការល្អជាងវា scan បានល្អជាងបាទវា accurate ជាងបាទអញ្ចឹងវាអាចល្អជាង Samsung Galaxy A50 ឬក៏ on display fingerprint scanner របស់ទូរស័ព្ទផ្សេងៗផងដែរអញ្ចឹងសរុបមកតាមកំណត់របស់ខ្ញុំ based ទៅលើ spec ហើយនិង feature ដែលខ្ញុំបានរៀបរាប់ពីខាងលើអំបញ្ញមិញនេះបើសិនយើងធៀបទៅនឹង Samsung Galaxy A50 Vivo V15pro ហើយនិង Oppo F11pro នោះយើងឃើញថាវាពិតជាអាចឈ្នះនៅទូរស័ព្ទទាំងនោះបានយើងឃើញថាវាមានកម្លាំងម៉ាស៊ីនល្អជាងហើយវាមាន spec អាចល្អជាងទូរស័ព្ទទាំងនោះជាពិសេសបំផុតនោះគឺតម្លៃរបស់វាស្ថិតនៅក្នុង$300ជាងចំណុចពិសេស3ដែលខ្ញុំឃើញថា Mi 9 SE មួយនេះអាចឈ្នះនៅទូរស័ព្ទទាំងនោះបានបាទទី1គឺទៅលើកម្លាំងម៉ាស៊ីនរបស់វា Snapdragon 712គឺជាសិស្សច្បងរបស់ Snapdragon 660ឬក៏575ដែលយើងឃើញនៅលើពពួក Redmi Note 7 Redmi Note 7 Pro ឬក៏ Vivo V15pro ជាដើមទី2គឺទៅលើ build quality របស់វាបាទអញ្ចឹងយើងឃើញថាវាត្រូវបានកសាងជាមួយនឹងវត្ថុធាតុកញ្ចក់ហើយវាត្រូវបានក្រាលជាមួយនឹង Corning Gorilla Glass 5ផងដែរអញ្ចឹងសម្រាប់កំណត់របស់ខ្ញុំផ្ទាល់វាអាចល្អជាង plastic ដែលយើងឃើញនៅលើពពួក A50 ឬក៏ Vivo
vivo v15pro ឬក៏ oppo f11pro ទី3គឺទៅលើកាមេរ៉ារបស់វាបងប្អូនបាទអញ្ចឹងយើងឃើញថា Mi 9 SE មួយនេះដាក់48 megapixel ដែលយើងឃើញនៅលើពពួក Xiaomi Mi 9បាទអញ្ចឹង Xiaomi Mi 9គឺជាទូរស័ព្ទ flagship ចេញពីក្រុមហ៊ុន Xiaomi បាទកាមេរ៉ារបស់វាហ្នឹងគឺមិនធម្មតាទេគឺកប់តែម្ដងបាទអញ្ចឹងយើងឃើញថាវាពិតជាល្អមែនទែនអញ្ចឹង3ចំណុចនេះបើសិនជាបងប្អូនគិតថាវាសំខាន់បាទអញ្ចឹង Mi 9 SE អាចឈ្នះនៅទូរស័ព្ទដែលខ្ញុំ mention នៅខាងលើនេះដោយស្រួលតែម្ដងអូខេអញ្ចឹងនេះគឺជាវីដេអូដែលខ្ញុំចង់និយាយទៅលើ Xiaomi Mi 9 SE មួយនេះបើសិនជាបងប្អូនចូលចិត្តសូមកុំភ្លេចជួយចុច Subscribe ឲ្យខ្ញុំម្នាក់មួយផងហើយ Like ហើយ Share បាទអញ្ចឹងពេលនេះសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិន Peace out